กองทัพเมียนมาបើកការវាយប្រហារតាមផ្លូវអាកាសប្រឆាំងនឹងក្រុមឧទ្ទាមក្បែរព្រំដែនប្រទេសថៃយោធាเมียนម៉ានៅថ្ងៃទី10ខែเมษายนបានបើកការវាយប្រហារតាមផ្លូវអាកាសជាថ្មីដោយសម្ដៅទៅលើក្រុមឧទ្ទាមជនជាតិភៀតិចនៅរដ្ឋកាเรនដើម្បីដណ្ដើមការគ្រប់គ្រងនៅដំបន់ដែលជិតព្រំដែនប្រទេសថៃស្រុកលេកេកៅ ដែលស្ថិតនៅក្នុងរដ្ឋការ៉េននៅភ្នាក់អាខ្នេមីយ៉ាន់ម៉ាភ ieck ច្រើនគ្រប់គ្រងដោយសំពនជាតិការ៉េនតាំងពីមិនទាន់មានរដ្ឋប្រហារតម្លាក់រដ្ឋថាភិបាលលោកស្រីអង្សានស៊ូជីមកម្លេះប៉ុន្តែក្រោយរដ្ឋប្រហារយោធាមីយ៉ាន់ម៉ាបានព្យាយាមការវិយប្រហារនៅតំបន់នេះយកតំបន់នេះមកស្ថិតនៅក្រោមការគ្រប់គ្រងរបស់ខ្លួនវិញអ្នកនាំពាក្យសំពនជាតិការ៉េនលោកប៉ាដូសាតូនី ប្រាប់ប្រព័ន្ធផ្សព្វផ្សាយក្នុងស្រុកនិងក្រុមឧទ iam ថាការបះតង្គិចគ្នានៅថ្ងៃទី10ខែមេសាកាលឡើងខណៈសម្ព័ន្ធជាតិក៉ារ៉ែនភៀជាមវីយរឹងចរានកងទ័ពមីយ៉ាន់ម៉ាបានចូលទៅក្នុងស្រុកមួយរបស់រដ្ឋជាការតបវិញយោធាមីយ៉ាន់ម៉ាបានធ្វើការវាយប្រហារតាមអាកាសនៅក្នុងស្រុកម៉ៃសតដែលជាទីប្រជុំជនមួយនៅជាប់ព្រំដែនថៃអះអាងថាពួកគេបានលឺសម្ដែងកំព្លើកនិងសម្ដែងផ្ទុះពួកគេមិនបានដកថយទាល់តែសោះ ពួកគេកំពុងតែបញ្ជូនទៅហេតបន្ថែមទៀតលោក Pha Do So Tone បញ្ជាក់បែបនេះដោយបន្ថែមថាកងកម្លាំងរបស់ក្រុមនេះបានស្លាប់តិហានមីយ៉ាន់ម៉ា45នាក់ហើយយុទ្ធារបស់ក្រុមនេះ2នាក់បានស្លាប់អំឡុងការប្រយុទ្ធគ្នានេះតាមអ្នកនំពាករបស់សម្ព័ន្ធជាតិការ៉ែនរូបនេះកងតបមីយ៉ាន់ម៉ាហាក់ដូចជាកំពុងតែពង្រឹងកងកម្លាំងនៅតំបន់នេះ បើតាមប៉ុស្តិ៍ទូរទស្សន៍ Public Voice ដែលបានបង្កើតឡើងតាំងពីយោធប្រហារហើយគាំទ្រដោយរដ្ឋាភិបាលស្រមោលមីយ៉ាន់ម៉ាអំឡុងពេលប្រយុទ្ធគ្នានេះក្រមឧទ្យាមបានឃុំខ្លួនមេតបមីយ៉ាន់ម៉ាម្នាក់គូរំលឹកថាការប្រយុទ្ធគ្នារវាងក្រមឧទ្យាមជនជាតិភៀតតៃការ៉ែននិងយោធមីយ៉ាន់ម៉ាបានផ្ទុះឡើងកាលពីខែធ្នូឆ្នាំ2021ដែលបានបណ្ដាលឲ្យប្រជាពលរដ្ឋរាប់ពាន់នាក់នៅក្នុងស្រុកលេខកៃកៅដែលមានចំងាយប្រមាណ20គីឡូម៉ែត្រពីព្រំដែនថៃបានភៀសខ្លួនចេញពីស្រុក ការ២ខែធ្នូសម្ព័ន្ធជាតិការ៉ែនបានអំពាវនាវនយោឲ្យសហគមន៍អន្តរជាតិបង្កើកតម្បន់គ្មានការហោហៅពីលើតម្បន់ចំនួននេះដើម្បីការពារជនស៊ីវិលទៀតផងបាទលោកលោកស្រីនិងអ្នកកញ្ញាជាទីមេត្រីនេះគឺជាពលរដ្ឋដែលមីយ៉ាន់ម៉ាបានបើកការវាយប្រហារតាមផ្លូវអាកាសប្រឆាំងនឹងក្រមឧទ្យាមក្បែរប្រមដែនថៃបាទក្នុងការប្រយុទ្ធគ្នានេះដែរតាហ៊ានមីយ៉ាន់ម៉ា45នាទីត្រូវបានសម្លាប់ដោយក្រមឧទ្យាមការ៉ែន បានឲ្យការវាយប្រហារតាមផ្លូវអាកាសរបស់យោធាមីយ៉ាន់ម៉ាជាមួយនឹងក្រុមអ៊ូទៀមការ៉ែនកាត់ឡើងនៅថ្ងៃទី10ខែមេសាឆ្នាំ2022នេះអគនប្រិមឹកក្នុងការតាមដានស្ដាប់នៅព័ត៌មានថ្មីថ្មីប្រចាំថ្ងៃព័ត៌មានជាតិនិងព័ត៌មានអន្តរជាតិសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីថ្មីនៅក្នុងដៃរបស់លោកអ្នក